ថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមជាអធិបតីក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការនៅប្រព័ន្ធបញ្ជរតែមួយជីវិតនេះពេលថ្ងៃនេះប្រព័ន្ធដ៏មានសារៈសំខាន់នេះឆ្លុះបញ្ចាំងឲ្យឃើញអំពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្រោមស្មារតីបុរេសកម្មនិងទទួលខុសត្រូវខ្ពស់ក្នុងការធ្វើឲ្យកាន់តែប្រសើរនៅបរិយាកាសធុរកិច្ចការវិនិយោគនៅកម្ពុជាតាមនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះប្រធានអនុប្រធាននិងសមាជិកទាំងអស់នៃគណៈកម្មាធិការដឹកនាំគម្រោងបញ្ចូលតែពុជិនដែលបានខិតខំនិងរួមគ្នាអភិវឌ្ឍនិងអនុវត្តគម្រោងបញ្ចូលតែពុជិននេះរហូតសម្រេចបានជោគជ័យខ្ញុំក៏សូមថ្លែងអំណរគុណអាដាមលោកជំទាវលោកលោកស្រីភឿកិត្តិយសជាតិអន្តរជាតិទាំងអស់ដែលបានចូលរួមពិធីរបស់យើងនៅថ្ងៃនេះ